ແລະតោះគ្នាជួបខ្ញុំបាទទីរ៉ាឌីណាពូទេបបាទបាទតែញញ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 ញ
ខ្ញុំបាញ់ស្នាមឲ្យចឹងខ្ញុំក៏បកវាម្ដងទៀតដើម្បីខ្ញុំអត់បកដែរដោយសារតែវានៅវាស្នាមទៅស្នាមឲ្យវិញក៏វាមកក្រោះមើលពេកហើយពីមុខគេផងអញ្ចឹងខ្ញុំបកទៅសម្រាប់ចាប់បកដើម្បីឲ្យវាស្អាតតែម្ដងហើយស្នាមហ្នឹងយើងនឹងបាញ់លុបគូវាឲ្យទៅចេញជាមួយសាច់តែម្ដង ចំពោះអ្នកដែលត្រូវការជាងបាញ់ថ្នាំជួសជុលគ្រឿងសង្ហារឹមទ្វារចាស់ចាស់អីអាចទៅអ្នកទំនងលេខទូរស័ព្ទរបស់ខ្ញុំបានហើយខ្ញុំមានសេវាកម្មជួសជុលរដាប់ផ្ទះតែម្ដងបញ្ហាទ្វារប្រេះបញ្ហាទ្វារហើរពណ៌ឬក៏បញ្ហាមួយចំនួនដែលតើតឹងនឹងគ្រឿងទ្វារហើយការខ្ញុំមានទទួលដំឡើងទ្វារគឺមានធ្នុងជាក្រមបេងតាមតម្រូវការរបស់អ្នកទាំងអស់គ្នាហើយដែលតម្លៃទៅតាមទីផ្សារផងដែរ អ្នកនរគ្នាមើលទ្វារចាស់ទេនេះផ្ទះហើយនៅអានេះតកែហុងដែរអ្នកនរគ្នាអរគុណចំពោះការតាមដានវីដេអូនេះហើយចុចបើសិនជាពេញចិត្តសូមកុំភ្លេចចុចនៅ subscribe នៅ channel នេះផងអរគុណទឹកចិត្តអ្នកនរគ្នាដែលជួយគ្រប់គ្រងនៅ channel នេះហើយបើមានបញ្ហាតើតើតំណឹងបាល់ចង្វល់យ៉ាងណាដែលតើតំណឹងគ្រាសង្ហារឹមរបស់ខ្ញុំដឹងខ្ញុំនឹងជួយប្រាប់អ្នកនរគ្នាដែលអត់ទៅថ្លៃទេប្រកាសយោបល់អរគុណចំពោះការតាមដានវីដេអូនេះជួយនៅវីដេអូក្រោយ